ស្ថានទូតចិនប្រចាំនៅកម្ពុជានៅថ្ងៃទី28មិថុនាបានចេញនូវសេចក្តីប្រកាសមួយនៅលើក ண்ண នៃវិឆាតផ្លូវការរបស់ខ្លួនដោយបញ្ជាក់ថាប្រទេសកម្ពុជានិងចិនបានសហការគ្នាយ៉ាងល្អក្នុងការអនុវត្តច្បាប់បង្ក្រាបទីតាំងជាច្រើនកន្លែងដែលពាក់ព័ន្ធទៅនឹងការឆក់បោកតាមប្រព័ន្ធអ៊ីនធឺណិតជាពិសេសនៅក្នុងខេត្តព្រះសីហនុ។ យោងតាមគណៈនៃវិឆាតផ្លូវការរបស់ស្ថានទូតចិនប្រចាំនៅកម្ពុជាបានប្រកាសអំពីព្រឹត្តិការណ៍រួមគ្នារវាងអាជ្ញាធរកម្ពុជាជាមួយនឹងស្ថានទូតចិនបងក្រាបបានដោយជោគជ័យនៅទីតាំងលំបញ្ញីសីសងខុសច្បាប់ក្នុងការឆក់បោកតាមប្រព័ន្ធអ៊ីនធឺណិតជាច្រើនករណីដែលចាក់ឫសគល់យ៉ាងជ្រៅក្នុងខេត្តប្រសែនុក្នុងព្រឹត្តិការណ៍រួមគ្នានោះបានចាប់ខ្លួនក្រុមឧក្រិដ្ឋជនជាច្រើននាក់ដែលភៀកចរានជាជនជាតិចិនចំនួនទៅដល់ជាង700នាក់ បាទតាមស្ថានទូតចិនប្រទេសចិននៅកម្ពុជាបានបន្តអនុវត្តយ៉ាងម៉ត់ចត់នៅគោចំហឯកភាពគ្នានៃថ្នាក់ដឹកនាំនៃប្រទេសទាំងពីរដែលបានកំណត់និងបន្តរក្សាចំហគំចាត់ចៅនឹងអនុវត្តច្បាប់យ៉ាងម៉ឺងម៉ាត់រហូតដល់ពួកក្រុមអរគុណដែលភ័យច្រានជីជុនជីតចិនដែលរោគស៊ីបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាត្រូវបានកំតិចចៅទាំងស្រុងសម្រាប់ស្ថានទូតចិនបានបញ្ជាក់ថាការងារនេះគឺដើម្បីផ្ដល់នៅសុវត្ថិភាពដល់កិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគនឹង ជ <mí> ាចតនៅប្រទេសកម្ពុជានឹងចិនធូនីកាកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីຕົកចិត្តរបស់โลกនេះស៊ីសិទ្ធំពិសាចិនសាបដមីនពិសាចិនរបស់កម្ពុជាទំនិញទំនាំផ្សាយ070 66 33 70 069 22 22 69